បាទសូមគោរពសួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទហ្នឹងហើយសូមស្វាគមន៍មកកាន់ការឲ្យតម្រុយឆ្នោតបាទវៀតណាមប្រចាំថ្ងៃដែលពុកម៉ែបងប្អូនយើងតែងតែហៅថាឆ្នោតយួនណាហ្នឹងហើយគឺថាថ្ងៃ18បានឈានចូលមកដល់ទៀតហើយបាទថ្ងៃសៅរ៍ណាបាទថ្ងៃសៅរ៍បាទចាអេមានក៏មាននៅលេខតម្រុយថ្មីដូចគ្នាណាដើម្បីចែកជូនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាផងដែរហ្នឹងហើយឃើញថាថ្ងៃចាស់ណាតម្រុយអត់មានចូលបាទចូល3ប៉ុស្តិ៍ធ្ងន់ហ្នឹងបាទយើងបាទ978គុណហ្នឹង789បាទនេះចូលអា7 8 9នឹងគុណនឹង3ប៉ុស្តិ៍ណាបាទប៉ុស្តិ៍ A ប៉ុស្តិ៍ហូប៉ុស្តិ៍ I នេះណារៀងសំណំដែរមកយើងបាទអត់ចូលទេអាតូចអាតូចចូលចូលដែរចូលត្រឡប់បាទបាទណែអញ្ចឹងមុននេះឈានចូលទៅកាន់កៅតម្រុយនៅថ្ងៃថ្មីរបស់យើងនេះមានក៏សូមចិត្តពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាកុំភ្លេចជួយចុចបាទ like មេដៃមេជើងក៏ដូចជាចុចជាវនិងបើកសញ្ញារូបកណ្ដឹងជូន channel មានម្នាក់មួយផងបាទហើយហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនយើងដែលថ្មីថ្មីណាបាទមិនទាន់បានចុចជាវនោះទេកុំភ្លេចចុចម្នាក់មួយផងណាបាទក្រុមបានជាការផ្ដល់នូវកម្លាំងចិត្តក៏ដូចជាការលើកទឹកចិត្តមកកាន់ admin ទាំងអស់គ្នាផងដែរបាទអញ្ចឹងកុំឲ្យពុកម៉ែបងប្អូនយើងបានរងចាំយូរយើងមកធ្វើការដាក់ជូនតម្រុយថ្ងៃថ្មីតែម្ដងបាទអញ្ចឹងសម្រាប់ពីរលេខមានឲ្យលេងនៅថ្ងៃសៅរ៍ណាបាទណែបាទហាញឹកមកវិញណាស្រឡាញ់5ដល់ហើយបាទដាក់5 3មួយទៀតណាបាទបាទគ្រាប់ទី2អត់មានឲ្យពុកម៉ែបងប្អូនយើងណាបាទមានឲ្យ30បាទ31ណាបញ្ចូលក្តុំឆាប់អធិស្ឋានបាទគ្រាប់ទី3របស់យើងវិញហ្នឹងហើយគ្រាប់ទី3មានឲ្យ07បាទបូករួមនឹងអធិស្ឋានបាទ07បាទ07មកគ្រាប់ទៀតហ្នឹងហើយបាទមកគ្រាប់ចុងក្រោយគឺថាមានឲ្យលេងដែរណាបាទលេងនៅលេខបាទ74ផងដែរបាទអញ្ចឹងពុកម៉ែបងប្អូនយើងណាស្រឡាញ់មួយណាលេងមួយហ្នឹងណាពីរលេខហ្នឹងផងដែរគឺថាលេងកុំភ្លេចបាទផ្ដាំហើយផ្ដាំទៀតបាទមើលតែម្សិលមិញហ្នឹងហើយណាបាទឲ្យ89វាចេញ98កលាប់កាប់ផ្ងាអញ្ចឹងណាបាទយកតែកំសាន្តក៏កុំភ្លេចចាក់គុណត្រឡប់ឬក៏ឡើងម្លេចចុះម្លេចផងមកណាបាទសម្រាប់ពីរលេខរបស់យើងនេះណាបាទជាមួយនឹងអូខ្ទង់វិញបាទអូខ្ទង់គឺថាយើងលេងបាទមានឲ្យលេងនៅខ្ទង់5ណាបាទ5ណាបាទទៅមកគ្រាប់ទៀតមានឲ្យលេង0បាទអូពងក្រួចមកគូទៅណាហ្នឹងហើយស្រឡាញ់5អូ5ស្រឡាញ់0អូ0ណាបាទជាមួយនឹង2 3លេខរបស់យើងណាបាទ3លេខគឺថាមានឲ្យលេងបាទបាទ5 13បាទមកមួយឈុតទៀត admin ឲ្យពុកម៉ែបងប្អូនយើងណាកំសាន្តនៅលេខបាទបាទ7បាទបាទ7 21ណាហ្នឹងហើយអញ្ចឹង3លេខហ្នឹងស្រឡាញ់មួយណាលេខមួយហ្នឹងយកទៅកំសាន្តក៏កុំភ្លេចចាក់គុណផងណាអត់បានគុណប្រយ័ត្នស្ដាយណាពុកម៉ែបងប្អូនយើងបាទលេខធំណាបាទប្រយ័ត្នវារត់ចុះឡើងចុះឡើងបាទមើលតែម្សិលមិញតែដឹងហើយបាទលេខធំ admin ឲ្យ978វាមក789វាគុណវាចូលគុណដល់ទៅ3គ្រាប់ណាបាទប៉ុស្ A ប៉ុស្ហូប៉ុស្ A ងាសក់វានៅជាមួយគ្នាសាហាវអញ្ចឹងណាបាទចូលចូលធ្ងន់ម្ដងបាទអញ្ចឹងសម្រាប់តម្រុយរបស់ admin នៅថ្ងៃថ្មីគឺមានតែប៉ុណ្ណេះឯងមានក៏សូមជូនពរដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលបានយកលេខតម្រុយពី channel របស់ admin យកទៅផ្សងសំណាងណាបាទក៏សូមឲ្យហេងហេងបានចូលចូលចំចំបឿបឿទាំងអស់គ្នាហើយបាទជាចុងក្រោយនេះក៏សូមជូនពរដល់ពុកម៉ែបងប្អូនយើងសូមឲ្យជួបតែសំណាងល្អសុខភាពល្អណាបាទរកស៊ីបាទចេះតែមានចេះតែបានទាំងអស់គ្នាផងដែរតិចតិជុំក្នុងក្រុមគ្រួសារបាទធ្វើដំណើរទៅទីណាទីណីមិនថាទីចិត្តទីឆ្ងាយទេណាក៏សូមឲ្យជួបតែសុខហើយនិងសុវត្ថិភាពបាទអញ្ចឹង admin ក៏សូមគោរពលាណាពុកម៉ែបងប្អូនយើងបាទចាំជួបគ្នាជាមួយនឹង admin នៅវីដេអូថ្ងៃស្អែកបន្តទៀតផងដែរបាទ admin សូមជម្រាបលា។